បាទប្រជាជននេះទស្សនវិជ្ជាដោយខាងកម្លាំងនាយកការអាយុភិខាត់ទូកបានចោះអង្ក្រាបទៅចេញសង្ស័យដែលជួញដូរគ្រឿងញៀននិងប្រាប្រាស់គ្រឿងញៀនបាទប្រជាជនឥឡូវបានចំនួន2អ្នកនៅនឹងគ្នាសន្សងសង្ស័យមានចំនួនប្រមាណអ្នកទៀតគឺយើងអត់ដឹងដែរបាទប្រជាជនក៏នៅខាងសន្សងសង្ស័យបានដឹងតុងរត់អស់ខ្លះហើយបាទប្រជាជនហើយនឹងសមាជិកក៏ចោះរដ្ឋបាលបាទប្រជាជនខាងអាជីវកម្មឯកភាពចោះរដ្ឋបាលនៅទីតាំងច្រកដឹងហើយបាទប្រជាមិត្តចោះដឹងហើយក៏ប្រទេសគឺជនសង្ស័យដែលទៅសង្ស័យដែលជាមុខសញ្ញាជួយដោះគ្រឿងញៀននិងសាច់គ្រឿងញៀននៅច្រកដឹងហែមក៏បានឆៃសួរទៅក៏បានដឹងថាជួយសង្ស័យបានគ្នាពីរនាក់រត់អស់ដល់ដឹងតនរត់អស់ច្រើនមកប្រហែលកំពុងតែតែតែអញ្ចឹងនៅយើងនៅយើងពីបាត់តែអេអញ្ចឹងបងមកមកបើសិនគាត់ឲ្យចូលបើគេឲ្យចូលយើងចូលសួនវាឈ្មោះអីឈ្មោះអីតែកុំឲ្យប្រយ៉ាងចំខ្នោះអូនឈ្មោះគេអូនហ៎ឈ្មោះគេអូនឈ្មោះគេបើអាយុប៉ុន្មានហើយអូនមានបានប្រាប់ប្រាស់គ្រឿងញៀនអូនអត់ទេអូនអូនទៅឈ្មោះគេអូនអូនទៅឈ្មោះគេឈ្មោះគេតែក្ដីអាយុប៉ុន្មានអូន16ឆ្នាំបាទប្រហែល15 16បាទប្រហែលតែជិតនេះយកមិនទេណាណាណាខ្ញុំមិនអត់បាទប្រិមត្តជនកំពុងអាចិកាឯកភាពអាការជំនួយរបស់ខាត់ទូកបានចុះរដ្ឋបាលក៏បានផ្ទះគួរជនសង្ស័យដែរជិងដល់ព្រឹងនេះនឹងសាយព្រឹងមានតែម្ដងបាទប្រិមត្តជនបានផុតខ្លួនមកចំនួន2អ្នកបាទប្រិមត្តនេះផុតខ្លួនមកចំនួន2អ្នកបាទប្រិមត្តជនតំបីតំ10 18 16បាទប្រិមត្តជនលោកកំពុងជាអគ្គភិបខាត់ទូកបានដឹកនាំជនដែលសាច់គ្រឿងញៀននិងជនដកគ្រឿងញៀនយកទៅខាត់ទូកតែម្ដងបាទប្រតិជនបាទនេះដោយសារតែជនដកគ្រឿងញៀននៅផ្នែកយុវច្រើនពេកបាទប្រតិជនថាច្រើនពេកដល់ចឹងទៅខាងកម្លាំងអាចពីខាងទូកក៏បានចូលរដ្ឋបាលដើម្បីឲ្យសញ្ញាជួយសង្ស័យបកកែតជួយដោះគ្រឿងញៀនឲ្យបានប្រជាជនបាទ
អាប្រមិត្តមានតាំងទុកតាំងពីកូនកំបិតទៀតបាទប្រមិត្តតាំងពីកូនកំបិតទៀតដែលជននេះទឹកទៅពីបងជាកាយកភាពខណ្ឌទីកោបានចូលរដ្ឋបាលបានក្រៅជនសង្ស័យចំនួន2នាក់ដោយ2នាក់ហ្នឹងសាច់គ្រឿងញៀនហ្នឹងជួយលោកគ្រឿងញៀនហ្នឹងបាទប្រជាជនហើយវ័យតុបតែ18 16ឆ្នាំបាទប្រិមិត្ត2នាក់ហើយឥឡូវត្រូវបានកម្លាំងមកទៅខណ្ឌទីកោបាននាំខ្លួនទៅខណ្ឌដើម្បីសាកសួរបាទប្រជាជនដោយសង្ស័យបាទស្នាក់នៅច្រកដឹងហែមនៅកាត់បឹងសឡាំងខណ្ឌទីកោនៅតាមឡោបាទប្រិមិត្តជនហើយគ្នាមិនដឹងប្រមាណអ្នកប្រិមិត្តពពូននេះកន្លង6 7 8នាក់ឥឡូវត្រូវបានរត់គេចខ្លួនខ្លះដោយសារតែដឹងខ្លួនតន់បាទតាមានកម្លាំងកម្លាំងកិច្ចយើងចុះមកក៏បានរត់គេចខ្លួនអស់ខ្លះនៅសល់តែ2នាក់ត្រូវបានកម្លាំងកម្លាំងកិច្ចគាត់ចូលរដ្ឋបាលទៅក៏បានខត់ខ្លួនបានតែម្ដងបាទប្រិមិត្តបាទប្រជាជនដឹកនាំដោយលោកអភិបាលរងលោកសុផុងនៅខណ្ឌតកោកបាទប្រិមិត្តដល់ដឹកនាំដំណាក់ជាការឯកភាពចោះរដ្ឋបាលនៅទីតាំងច្រកដង្ហែមនៅសកាត់បឹងសឡាំងខណ្ឌតកោករាជធានីភ្នំពេញតាមឡងបាទប្រជាជននេះទីតាំងដែលជនសង្ស័យដែលបានសាច់គ្រឿងមាននៅខាងក្នុងតែម្ដងបាទប្រជាជន
ឥឡូវខាងកម្លាំងកម្មាធិកិច្ចយើងចោរដ្ឋបាលទៅក៏បានប្រទេសឃើញជនសង្ស័យដែលបានដេកសង្ងំសាច់គ្រឿងមាននៅខាងក្នុងនឹងតែម្ដងបាទប្រិមត្តឥឡូវគាត់ខ្លួនបានចំនួន2នាក់ហើយបាទប្រិមត្តគាត់ខ្លួនចំនួន2នាក់បាទប្រិមត្តជនឥឡូវខាងលោកសុកហងខាងលោកអភិបាលខណ្ឌទូកបានដឹកនាំកម្លាំងឲ្យគាត់ខណ្ឌទូកបានចោះបាទប្រិមត្តជននេះចោះ3រដ្ឋបាលបាទប្រិមត្តយកមកគូពីទុកហើយបុគ្គលអានទៅវិញដើម្បីយើងរក្សាអាគូពីទុកដើម្បីបើសិនមានបាត់ល្មើសណាមួយកើតនៅក្នុងអង្គការរបស់យើងគឺយើងសហការមួយសមាគមតាមច្បាប់ណាឥឡូវករណីនេះខ្ញុំមិនដឹងបានចាប់បានអីទេករណីមិនគឺរោគមកដល់ឃើញអ្នកស្រីបន្ទាប់ពីបងឲ្យចាក់សោបាត់ទៅឃើញមនុស្សពីរនាក់ដែលនៅហ្នឹងគឺប្រែប្រាស់គុណញាណណាបាទតែឡៃទួថាអ្នកនឹងអ្នកចេះមានលើប្រមាណបើតាមចំណុចសារទៀត8អ្នកទៅ10អ្នកជូនកាលឡើង10អ្នកអានេះពួកនឹងទិញប្រាក់ហើយណាអញ្ចឹងយើងចាប់បានអត់ប្រមាណទេអញ្ចឹងខ្ញុំឲ្យបងធ្វើកិច្ចសន្យាទៅថាកាលចំណុចនេះបានល្អដើម្បីថ្ងៃក្រោយងាយស្រួលក្នុងការងារអ្នកធូររបស់យើងចុះទៅទៅសោកយកមុខញ្ញាទាំងអស់បានវិញណាបាទបាទប្រិមត្តជនសលូអភិបាលខណ្ឌទូកបាទប្រិមត្តជនណែនាំឲ្យខាងម្ចាស់ផ្ទះសូមឲ្យគាត់ដាក់ជួទៀឲ្យបងប្អូនជាពលរដ្ឋដែលមិនស្គាល់មុខគាត់សូមឲ្យមានតាក់មានបានដើម្បីរៀបការទៅខាងអាជ្ញាធរដើម្បីឲ្យគាត់ជួយមនិតនៅតាមទីតាំងដែលជួលនេះមិនមានមុខសញ្ញាជួយដោះគ្រឿងមានមកប្រិមកជនមានទស្សនាបាទប្រិមកជននេះកំពុងធ្វើកិច្ចសន្យាដែលម្ចាស់ផ្ទះមកលើក្រោយមានការជួសផ្ទះឲ្យជនសង្ស័យណាដែលមិនស្គាល់មុខបាទប្រិមកជនក្រុមនេះយើងប្រមូលបាន2នាក់2នាក់ហើយដល់លើយើងមានសារជឿបន្តទេអាយដមតែយើងធ្វើការស្ដារជឿបន្តព្រោះតាមតាមព័ត៌មានដែលបានពីប្រជាពលរដ្ឋហើយដែលបានមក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 តាមអ្នកណាយើងទៅតាមបាន2នាក់ហើយចាប់ដៃគូតែប្រកាសនឹងទីតាំងចាក់ទៀតហើយយើងមិនតន់ធ្វើការកក់ទូគាត់ទេគឺថាណែនាំគាត់ជាបងប្អូនឯងបងប្អូន
ខ្ញុំតាំងគឺយើងបានធ្វើការណែនាំគាត់ទៅក្រោយក្នុងការគាត់ជួយឲ្យទៅជាប្រព័ន្ធណាក៏ដោយខ្ញុំក៏គាត់មានសញ្ញារបស់ជាប្រព័ន្ធច្បាស់លាស់និងគឺជាសញ្ញាគួរឲ្យសង្កាត់ចូលរួមបានអនុញ្ញាតណាបាទបាទសង្កាត់គុំចូលរួមបានអនុញ្ញាតដើម្បីមានការនៃការបានគឺថាយើងអាចកំណត់សញ្ញាបានគឺយើងមិនទុកគឺការនៃតែយើងអត់បានកំណត់សញ្ញាច្បាស់លាស់ណាយើងបានចាប់បានជាក់ស្ដែងពីរនាក់ដែលឯងសញ្ញាផ្សេងៗទៀតយើងកំពុងធ្វើការស្រាវជ្រាវអញ្ចឹងក៏ទៀមទីឲ្យម្ចាស់ផ្ទះសូមឲ្យកិច្ចការទីក្រោយគឺមានការជួយបន្តនៅក្ដោយព្រោះមិនឲ្យមានអត្តសញ្ញាអ្នកជួយច្បាស់លាស់ណាបាទបាទខ្ញុំមកកិច្ចសន្យាដោយឲ្យមានកាត់គុំចូលរួមដំណឹងបាទមកតាមចាប់បានដើម្បីជិះកិច្ចការជាមួយអាជ្ញាធរបាទខ្ញុំបានចាប់មកមើលបាទខ្ញុំព្រោះអាយដមមានអ្វីក្រៅផ្ញើទៅក្មេងដំណើក៏ដូចជាអ្នកប្រើប្រាស់សេតនៅទឿមានជាពិសេសអ្នកដល់ទីតាំងអរិយធម៌យ៉ាងម៉េចជាមួយអាជ្ញាធរដែរដែរបាទខ្ញុំសូមតាំងញើគឺបងប្អូនកូនក្មួយទាំងអស់ដែលយើងបិទបិញតរតាមគូជីវៀងត្រូវតែជីវៀងឲ្យឆ្ងាយពីគ្រានណាបងប្អូនឃើញថាគ្រានងំឲ្យគូជីវៀងអាចជីវិតនិងបំផ្លាញក្រុមគ្រួសារបងប្អូនគាត់អញ្ចឹងដើម្បីឲ្យសង្គមមួយល្អប្រសើរគាត់តែក៏ស្ការនេះសង្គមជាក់ជាមួយរបស់នេះជាផុតពីគ្រានបាទហើយដល់ហើយតាគ្រឿងញៀនធ្វើឲ្យមានការគ្រោះថ្នាក់ទៅដល់អនុជនខ្លួនឯងនិងសង្គមទូទៅទាំងមូលក៏ដូចជាសង្គមទាំងមូលបាទហើយទីទីណែនាំមកនៃចាប់ទៀតគឺក្រុមជំនុំគោដែលបានផ្តល់ផលប្រយោជន៍ផលប្រយោជន៍ការអប់រំនេះបងប្អូនមកគិតទៅចាប់តាមតាមជាពិសេសអាជ្ញាធរបានចុះណែនាំជារឿយរឿយទៅដល់ទីតាំងផ្សេងៗទៀតដែលប្រកបអាជីវកម្មផ្ទះសំណាក់ដូចជាសន្តាគារក៏ដូចជាផ្ទះជួលធ្វើយ៉ាងណាឲ្យមានកិច្ចសន្យាច្បាស់លាស់ត្រឹមត្រូវហើយផ្ទះសំណាក់ក៏ដូចជាសន្តាគារភ្ញៀវដែលជួលដេកដែលជួលសម្រាប់ត្រូវតែមានអត្តសញ្ញាណប័ណ្ណរបស់គាត់គូពីទុកដើម្បីឲ្យមានកម្មនេះឬកម្មនោះគឺយើងមានអត្តសញ្ញាណប័ណ្ណគាត់តំណសញ្ញាបានបាទជាវាងតែពេលដែលយើងអត់មានសញ្ញាយើងមិនថាកម្មសញ្ញាបានថាទៅរោងគាត់រោងគាត់មើលទៅទីណាទីបាទអញ្ចឹងសូមឲ្យម្ចាស់ផ្ទះគឺធ្វើកិច្ចសហការជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចឲ្យបានល្អប្រសើរហើយបើសិនជាក្រុមក្រោយនេះម្ចាស់ផ្ទះនៅតែប្រព្រឹត្តនៅការមិនអនុវត្តតាមការណែនាំរបស់អាជ្ញាធរមានសមត្ថកិច្ចជាសកម្មជាការឯកខណ្ឌទេនោះលើក្រោយនេះគឺគាត់នឹងទទួលរងនៅផ្នែកច្បាប់អនុវត្តជំនការច្បាប់យ៉ាងគន់ធ្ងរចំពោះដែលគាត់មិនបានអនុវត្តតាមការណែនាំរបស់អាជ្ញាធរមានសមត្ថកិច្ចពិសេសតាមវិការយុត្តិធម៌បាទខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងសូមអរគុណបាទអរគុណអរគុណអាយដាំបាទបាទព្រមតាជននេះវាសាសរបស់អាយដាំក៏ប្រសាព័ត៌មាន TK យើងដោយសារតែអភិបាលគាត់ចោះរដ្ឋបាលបានផ្ទះឃើញជនសង្ស័យដែល
សាច់គ្រឿងមានបាទប្រិមត្តសាច់ទាំងនំសាច់គ្រឿងមាននៅផ្ទះជួលមួយកន្លែងច្រកដូចហែមនៅសកាត់មើងស្រឡាំងខណ្ឌទូកោកដល់លើខាងកម្លាំងអង្គភាពខណ្ឌទូកោកក៏បានដឹកនាំដល់លោកអភិបាលរងសុកលូក៏បានចោះមកដើម្បីឆែកដើម្បីឆែកឆេរផ្ទះដែលជួលដែលជន់ជួលឲ្យជន់សង្ស័យដែលបានសងំសັບគ្រឿងមានបាទប្រិមត្តឥឡូវខាងចាស់ផ្ទះត្រូវបានកម្លាំងពលិយើងធ្វើកំណត់ហើយដើម្បីអប់រំគាត់លំអោយលោកក្រយមានការជួផ្ទះឲ្យជនសង្ស័យឬក៏ប្រជាពលរដ្ឋណាដែលមិនមានតសញ្ញាណណាត្រឹមត្រូវហើយក៏មិនមានតមានបានមិនបានទទួលតមានបានគេច្បាស់លាស់បាទប្រជាជនឥឡូវគាត់អប់រំម្ចាស់ផ្ទះទេបាទប្រជាជនឥឡូវទីតាំងនោះគឺច្រកដឹងហែមកាត់បើកស្រឡាំងខណ្ឌទូកោរីទានីភ្នំពេញតែម្ដងបាទប្រជាជនបាទដំណាក់ពេលនេះខ្ញុំមិនកំបីអង្គភាពទីខេត្តយើងក្នុងក្រុមការងារសូមលំអង្គកាយនិងសូមជម្រាបលា